សង្កេតមើលរឹសទុរេនបងប្អូនសង្កេតមើលថាពេលដែលយើងបាញ់ថ្នាំសានហើយណារឹសវាឡើងមកកន្ទល់ហាប់ដូចណែរឹសត្នោតណាបងប្អូនគឺវាឡើងចេះឯងបើតាមធម្មតាដែលយើងអត់បានបាញ់ថ្នាំសានឬវាចេះដល់ពេលតាជាតិថ្នាំសានវាចូលដល់ច្រើនទូវាចេញជារឹសកន្ទល់ចេះឯងសង្កេតមើលណាបងប្អូនអានេះជាតិថ្នាំវាចូលដល់ហើយឬវាចាប់ផ្ដើមផ្លេកនេះវែងចេះបងប្អូនអានេះខ្ញុំទៅមកកាត់ខ្នែងចេញបាញ់ថ្នាំបានប្រហែលជាកន្លះខេហើយមកកាត់ខ្នែងចេញដើម្បីឲ្យវាចេញផ្កាអានេះយកផ្កាឆ្នាំនេះឯងតែមិនដឹងជាបានលទ្ធផលមិនដឹងទេបងប្អូនអើយតែយកផ្លែឆ្នាំទី1កាត់របៀបកាត់ខ្នែងយើងកាត់ឲ្យវាចេញផ្កាបងប្អូនយើងកាត់កុំឲ្យកឹបនឹងដើមយើងកាត់ទុកវាប្រហែលមួយថ្នាំងដៃខ្លះខ្លីជាងមួយថ្នាំងដៃខ្លះតែកុំឲ្យវាកឹបណាព្រោះផ្កាអាចនឹងចេញតាមអានេះឯងសួនទៅនេះសួនទៅនេះប្រហែលជា1ហិកតាបងប្អូនអានេះ5ឆ្នាំមើលឆ្នាំ5ឆ្នាំ6ឆ្នាំមកយកបានបើយើងឆាប់យកវាពេកក៏វាដើមវាឆាប់អន់យ៉ាងណាវាឆាប់ងើបព្រោះប្រភេទថ្នាំដែលយើងបាញ់ឲ្យវាចេញផ្កាស្រស់ល្អនោះវាក្តៅបើសិនតែដើមវាអត់គេហៅថាវាអត់ពេញកម្លាំងវានឹងទទួលថ្នាំណាវាអាចនឹងងើបបងប្អូនវាឆាប់ងើបងាយទទួលប៉ះរោគច្រើនអុយច្រើនចេះណានេះបងប្អូនដើមគេរឹសចាប់ដើមផ្លែកហើយហើយវាចាប់ដើមធ្លាក់ខ្យល់ផងចាប់ដើមធ្លាក់ខ្យល់ក៏យើងបោសសម្អាតគល់វាឲ្យស្អាតឲ្យវាគេហៅថាស្ងួតរឹសទៅវាចេញផ្កាកន្លាំងចឹងណាដើមប៉ុណ្ណេះយកឆ្នាំទី1ចេះបើវាផ្កាច្រើនអុយច្រើនយើងក៏មិនអាចទុកវាច្រើនព្រោះអុយផ្លែវាអត់ធំវាចែករំលែកគេហៅថាចែករំលែកផលឲ្យផ្លែវាធំអត់បានច្រើនទេណាបងប្អូន